បាទសួស្តីបងអ្នកត្រេតបងប្អូនយើងដែលអ្នកជួយចិត្តត្រេតណាអញ្ចឹងថ្ងៃនេះខ្ញុំមានក្រាបមួយទៀតសម្រាប់បងប្អូនតិចនិកតិចនិកនៃការត្រេតលើកនេះខ្ញុំបង្ហាញតែប៉ុណ្ណេះទេដូចមុនអញ្ចឹងប៉ុន្តែឲ្យបងប្អូនយើងគូកៅគូត្រេនណាអូដល់យើងរក pattern តើ pattern មួយណាដែលយើងគិតថាយើងអាចនេះបានងាយងាយសម្រាប់យើងត្រេដំបូងយើងរកវិធីងាយសិនព្រោះក្រាប់កាលណាយើងធ្វើស្មុគស្មាញគឺយើងស្មុគស្មាញអ្នកខ្លះគាត់ដូចថាមានញញៃអញ្ចឹងដល់ពេលអញ្ចឹងគាត់អត់ហ៊ានសិក្សាមានត្រេតប៉ុន្តែបើយើងដឹងមូលដ្ឋានរបស់វាច្បាស់ស្រួលអត់បាយអត់បាយហើយអត់ស្មុគស្មាញទៀតអត់ស្មុគស្មាញពីព្រោះក្រាប់វាមានទីមួយគឺ sideway លក្ខណៈដូច sideway អញ្ចឹងណាហើយទីពីរ train up យ៉ាអូដាហ្នឹង train bullish train យ៉ាងមកបាទនេះ train up ហើយដល់ពេលអានេះកំពូល3 1 2 3 4យ៉ាងហ្នឹងដល់កំពូលអាហ្នឹងក៏វាសម្រាប់យើងចំណាំមួយដែរកាលណាមាន3 4យ៉ាងអត់ធ្លុះអាហ្នឹងយើងប្រុងជើងហើយយើងប្រងជើងពពុះបន្តពីវាសៃវេអញ្ចឹងហើយវាត្រូវឡើងវាអាចថាឡើងអញ្ចឹងណាហើយក៏វាអាចថាចុះវិញដែរចុះឃើញអត់ធិតពិតវាត្រូវមកទៅកន្លែងនេះហ្នឹងទៅដៅរបស់គាត់ប៉ុន្តែនេះសៃនេះសាមានខាងនេះរាក់តាក់ខ្លាំងអញ្ចឹងដល់ពេលអញ្ចឹងគាត់តោអត់រួចហ៎សាចឹងកន្លែងនេះឱកាសដ៏ល្អបំផុតគឺសម្រាប់ឱកាសនៃការ sell នៅកន្លែងនេះបើសិនក្រាបដល់ហើយយើង sell នេះមកបន្តែយើងត្រូវឃើញ pattern ចេះឃើញ pattern ចេះហើយរូបវាឃើញមិនថារូបភាពបែបណាយើងគូវាអស់ពីចិត្តបើវាធ្លុះទៅលើអានឹងចាំយើងបាយឡើងនេះតែបើធ្លាក់មកក្រោមយើងទៅសែលទីតាំងរបស់នេះអញ្ចឹងពេលនេះមកនេះក៏យើងបានកម្រៃច្រើនដែរមកគូសំនេះបើនេះនឹងអញ្ចឹងហើយវិធីដែលយើងត្រូវបတ်យើងគិតថាយើងសែលហើយយើងត្រូវបတ်វត្តឡើយណាជាទៅទៅយើងបတ်ឡើយនេះ exit នោះនេះអានឹងគោដៅទី1គោដៅទី1យើង exit នៅតំបន់នេះទៅយកមកបន្តនេះទីមួយទី2ទី3ពពុះអានេះវាជាផ្នែកខាង resistant all resistant មានផ្នែកខាងលើចាស់ប៉ុន្តែដល់ពេលនេះវាធ្លុះមកដល់ពេលធ្លុះហើយវាឡើងទៅលើវាឡើងវាបំផុតវាត្រូវធ្លាក់មកវិញយល់វាអាចថាមាននេះខាងលើបាននេះយល់មកនេះអូវាមកធ្វើ pattern ជាមួយនេះវាទៅនេះនេះហ្នឹងវាមកទៅកន្លែងនេះប៉ុន្តែវាអត់ទៅទេវាចុះបានត្រឹមតែគេហៅ100%មើលកន្លែងវាថា 88% 88តំបន់នោះវាចន្លោះ 88%ចឹងហើយដល់ពេលដំណាក់កាលហ្នឹងហើយយើងមកមើលត្រឡប់វិញបន្តទៅធ្លុះហើយយើងចាំមកក្រោមចឹងវាទៅឡើងវិញកាលណាឡើងវិញវាទៅទៅចាស់នេះបោះចុះណា
We tới cái how retest old resistance become new old support. Any new support. New support. Chẳng hay bạn vừa một chút tâm nặng. Trở lại mình. Chẳng grab này vì tác động với cái này. Vì chỉ pattern, vì chỉ pattern một. Ủa đó là cái này. Chờ lo. Lại như là 80 nhưng mà toàn bàn tăng. Lấy sẽ tăng rồi mới. Ok nè. Tí tăng một bên. 83.1 cái nền đó. Cái bài cái nè. Chẳng hay về grab với tàu lăng sideway là cái nền lăng bài chẳng có việc nên để tàu chồng mình cho mình những cái sản phẩm những thứ cá sấu những hoa cá sấu đó thì mỗi những bàn pattern mình phải xem bài như thế chứng bắt đầu bị bàn mà làm năng ấy ok những xem năng ấy cá sấu và đây này cứ những ai bài sấu mình lên bàn mà đấy nè là lâu thì mỗi thì pì thì bài không buồn lắm nhỉ chứng bởi vì mình thu từ lâu thế và là lâu vì mình thu từ lâu những sấu lên mất những sấu mà tăng mà thầm đi. Ok, bạn đây chỗ là thử hai, đó là này hai. Nhưng chấp đầm xe tông tìm bí nó nè. Xem là bằng xe là tông tìm bí. Nè, tông tìm bí, đôi này như này, thử bộp đó là này. Thử hai, vừa làm tự lợi. Thử hai làm tự lợi. Vì chỉ cảm bị thăm chết chẳng. Hãy cho mọc. Anh chẳng này, thử hai làm tự lợi. Như mươi lại nát, thử hai làm lợi. Đôi khi này như này, anh ấy vẫn gây bệnh tích. Thu hai lần rồi lợi. Anh ấy có đôi khi như này, thu chẳng vừa lần rồi lợi tích. Anh ấy có thu chẳng đấy. Thu bập lần rồi lợi tích. Thế bắt đầu này, bọn bọn này rung chèm vào cả, bài xa. Lại nhiều đôi khi mình gặp tịch tịch, ấy thu đá, thu lăng lỡ ấy mà cỏ mình, nhiều đôi khi ấy thu, thu bập, nè nè, ấy còn lăng từ lỡ mình, bài mà, ấy break một tiệt, môi pi bảy break bài này mà, excel, và, ấy cái này cái dương này lên, ấy là cái nào cho nó môi pì cái nào chứng lại này cái hậu là cái nào kẹp đấy kẹp đấy này kẹp thùng pu ok chứng này bị cho nó kẹp mùi chứng những ai ro kẹp thì tăng kẹp ok thì tăng kẹp một thùng một chừng nào. Nhưng bạn tí tăng kẹp nhưng mà hãy Chrome mình nó sạch xe là màu xe đó. Màu miền màu miền tờ tờ màu miền chứ ngại à. Chẳng grab nhưng ngồi cái lành thức lúc hay ngồi kẹp về cái hay bản năng anh miền thấu vực cái chẳng bảo bốn miền trích vực tập bản năng ở vực ta grab chẳng hãy thức lúc mà hãy
resistance hay gap bên khang lơ hay bên khang crom support បងប្អូនអត់យល់អំពី support resistance មានថានេះការ trade នឹងយើងសម្រាប់ 50% សម្រាប់ពួកអ្នក trade ដែលយើងស្គាល់ពី support resistance នៅខាងលើនៅខាងក្រោមមានថាយើងជោគជ័យ 50% នៃការ trade ចឹងណាហើយមាន gap graph គឺមាន gap ដូចអ្វីដែលខ្ញុំបានបង្ហាញបងប្អូនមនេះចឹងដែរនៅផ្នែកខាងក្រោមចឹងអានឹងមានច្រើនទៀតប៉ុន្តែនេះយើងប៉ុណ្ណឹងបាទឧបមាឡើយនេះខ្ពស់ខ្ទាបឡើងទៅវិញក៏វាឡើងផុតនេះដែរអានឹងចាំទី1បើនេះខ្ពស់ហើយធ្លាក់មកធ្លាក់ដល់បាតចឹងហើយប៉ុន្តែអានេះខ្ពស់តែបើធ្លាក់មកក៏ធ្លាក់ដល់បាតហ្នឹងឯងក្រាមធៀបពេញវិញចឹងបងឡៅនេះគ្រៀបនេះពួកក្លាក់មកវាប្រហែលភាគរយយើងបើសិនជាបងប្អូនអាចចេះប្រើ Fibonacci ក្លប់មួយយ៉ាងក្លាក់មកសល់ 23.6% គេ Fibonacci ក្លាក់មកហើយយើងរៀនគូក្រាបឲ្យអស់ទៀតទៅបែបរៀងវាចេះគូបងប្អូនមើលមានហើយយើងគូក្រាបវាអស់មើលវាមានរូបអីរូបដូចមានបាវណាអញ្ចឹងអានេះវាយើងយកក្រាបមកទៀតណាហើយ pattern របស់វានឹងគឺចំមិនភាគរយ 23% ណាតែប៉ុណ្្នឹងឯងប៉ុន្តែអាហ្នឹងក្រាបតិចនិចមួយនឹងចាំរៀនពេលក្រោយតិចនិចនេះខ្ញុំរៀនពេលក្រោយតិចនិចនេះវាយ៉ាងដែរបណ្ដៃបងប្អូនណាដែលចង់ trade ត្រូវ trade ជាមួយ demo ឲ្យបានជោគជ័យសិនសាកជាមួយ demo ហើយចាំយើងដាក់ real money នេះមិនចឹងទេដាច់ដោយអស់នេះវិធីអានក្រាបបងប្អូនដំបងតិចនិចខ្លះខ្លះចែកម្លែកទី1បងប្អូនត្រូវដឹងអំពីផ្នែកខាងលើ resistance នៅខាងក្រោម support ហើយ trend line trend line វាមាន trend up វាមាន trend down តែប៉ុណ្ណឹងហើយគូក្រាបគូក្រាបអានេះ trend down នោះណាហើយយើងប្រើ moving average class ទៅបងប្អូនរៀនប្រើ moving average ព្រោះអាហ្នឹងក៏អាចប្រាប់ trend line បានដែរអានេះហាត់អីបានវាឡើងស្គុយតែឯងហ្នឹងដោយសារវា break នេះវា break break មិនថាមកធ្លុះកាលណាធ្លុះហើយអញ្ចឹងវាត្រូវចុះមកក្រោមចុះបានភាគរយនេះយើងមើលចុះបានភាគរយអូចុះអាចនៅសល់ 11% នេះមិនដល់មាន 11% នេះចិត្តនឹងអស់ដែរអញ្ចឹងកាលណាក្រាមកាលណាចុះមកខ្លាំងអញ្ចឹងឡើងទៅវិញអត់ខ្ពស់ដែរហេ sideways ចាំកាលណាចុះមកខ្លាំងឡើងទៅវិញអត់ខ្ពស់ដែរប៉ុន្តែវានឹងគង់ឡើងពួកវាជា pattern មួយអត់ដល់ចេះណែវាលក្ខណៈចឹងហ่ะអញ្ចឹងបងប្អូនអាចគូលេងចឹងសិនដំបូងណែគូលេងដើម្បីស្គាល់ pattern អានោះវាជា pattern មួយចឹងចាំមកដល់ man 11% ឡើងទៅលើវិញចឹងកន្លែងនេះយើង sell ហើយវាត្រូវឡើងមកវាទឹះនេះវាតាមពិតទៅដៅរបស់វាត្រូវឡើងធ្វើម៉េចឲ្យវាទឹះនេះមិនថានឹងគាត់នឹងទៅដល់ណាវាត្រូវទឹះប៉ុន្តែវាអត់ទឹះវាអាចថាឡើងមកជួយប្រហែលភាគរយចឹងច្រឡោះនេះវាច្រឡោះ gap វាជាច្រឡោះ gap ហ៎វាធ្វើជាច្រឡោះ gap មួយចឹងឡងកន្លែងនេះយើងផ្សាយកន្លែងនេះប៉ុន្តែកន្លែងនេះយើងបុកពឹបទៅនេះទៅចាស់នេះលុបចឹងthank you for everybody អង្គឯអ្នកទាំងអស់គ្នាដែលសិក្សាក្រាបតំបងនិងតិចនិចខ្លះខ្លះបងប្អូនណាចង់ដឹងជាមួយនឹង indicator ផ្សេងទៀតចាំប្រាប់ក្រោយអានឹងប៉ុន្តែមូលដ្ឋានតំបងអ្នក trade forex គឺយើងដឹងក្រាបចឹង
យើងយល់ក្រាបផ្នែកខាងលើផ្នែកខាងក្រោមអញ្ចឹងមកដូចនេះអញ្ចឹងដែរមានគូវាឲ្យអស់គូខ្ទេចអូខេ thank you so much